ក្រុមហ៊ុនចំនួន4ប្រជែងគ្នាដេញថ្លៃចុះចតប្រលែងយន្តហោះធំបំផុតតម្លៃ 3,000 លានដុល្លារនៅហ្វីលីពីនស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃរដ្ឋាភិបាលហ្វីលីពីនទទួលបានការដេញថ្លៃពីក្រុមហ៊ុនចំនួន4ក្នុងតម្លៃប្រមាណ 176.6,000 លានពេសូឬប្រហែល 3,000 លានដុល្លារសម្រាប់ការជួសជុលប្រលែងយន្តហោះអន្តរជាតិធំបំផុតប្រចាំប្រទេសនីណយអាគីណូ International Airportហៅកាត់ NAIA យោងតាមការចុះផ្សាយពីសារព័ត៌មាន Bloomberg បានបង្ហាញថាក្រុមហ៊ុនទាំង4ដែលដេញថ្លៃធ្វើកំណែទម្រង់ថ្មីសម្រាប់ប្រលែងយន្តហោះធំបំផុតលំដាប់ទី5នៅតំបន់អាស៊ីអាគ្នេយ៍គឺមានដូចជាក្រុមហ៊ុន Manila International Airport Consortium, Asian Airport Consortium, GMO Airport Consortium និង SMC SAPN Co Consortium គោរំលឹកបន្តិចថាប្រលែងយន្តហោះ NAIA គឺធ្លាប់បានទីភ្នាក់ងារទេសចរខ្លះចាត់ទុកថាជាប្រលែងយន្តហោះអន់បំផុតមួយដោយសារការពន្យារពេលជើងហោះហារ៉ាំរ៉ៃនិងការកកស្ទះអ្នកដំណើរកាលពីឆ្នាំ2019ប្រលែងយន្តហោះ NAIA ធ្លាប់ទទួលបានភ្ញៀវទេសចររហូតដល់48លាននាក់ស្របពេលបច្ចុប្បន្នមានការសន្និដ្ឋានថាប្រលែងយន្តហោះមួយនេះនឹងស្វាគមន៍ភ្ញៀវទេសចរបាន35លាននាក់គម្រោងអភិវឌ្ឍប្រលានយន្តហោះថ្មីនេះមានកដៅពង្រីកលទ្ធភាពផ្ទុកភ្ញៀវទេសចរឲ្យបានរហូតដល់60លាននាក់ដើម្បីស្របតាមគោលការណ៍រដ្ឋាភិបាលក្នុងការអូសទាញភ្ញៀវទេសចរបរទេស78លាននាក់បន្ថែមទៀតនៅឆ្នាំ2024ស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃ